អនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីលោកកប់លោកអកញ្ញាឌួងឆាយរៀបចំកម្មវិធីខួបកំណើតកូនស្រីពៅសំណប់ចិត្តឡើងកប់សារីចំណែកឯសាជូនពរវិញរិតតែមានន័យនៅក្នុងរវងគ្រួសារតូចមួយនេះដែលមានស្វាមីភរិយានិងកូនកូនដែលពោពេញទៅដោយសុភមង្គលនិងស្នាមញញឹមដោយមានការជួយពីសំណាក់ភរិយាចាសំឡាញ់ចិត្តនិងបងប្អូនទាំងអស់គ្នាដែលតែងតែផ្ដល់កម្លាំងចិត្តនិងស្នាមញញឹមស្រស់បំប្រងសម្រាប់គ្រួសារដ៏តូចមួយនេះស្នាមញញឹមដ៏មានន័យមួយនេះបានធ្វើឲ្យជីវិតក្រុមគ្រួសារពោពេញទៅដោយសុភមង្គលភាពកក់ក្ដៅយ៉ាងពេញលេញនៅក្នុងជីវិតចាកាលពីយប់មិញថ្ងៃចាយប់មិញចាំពុកម៉ែបងប្អូនម្សិលមិញចាថ្ងៃទី28ចាលោកអុកញ៉ាចិត្តធွာឌួងឆាយបានរៀបចំកម្មវិធីតូចមួយជូនកូនស្រីពៅសំណប់របស់លោកគឺជាថ្ងៃខួបកំណើតដំបូងដ៏មានន័យនិងមានអត្ថន័យបំផុតនៅក្នុងជីវិតក្នុងកម្មវិធីថ្មីត្បិតតែមានតែចាការរៀបចំចាមិនធំដុំចាបានរៀបចំធំក៏ពិតមែនចាមិនបានរៀបចំធំក៏ពិតមែនពុកម៉ែបងប្អូននេះខ្ញុំច្រឡំមាត់ចាតែមើលទៅចាស្នាមញញឹមដ៏រឹងមាំពីទំហំនៃសេចក្តីសុខរបស់លោកយ៉ាងណាចំពោះថ្ងៃពិសេសមួយនេះផងដែរចាអ្វីដែលកាន់តែពិសេសទៅទៀតនោះគឺពាក្យជូនពរកូនស្រីសំណប់ចិត្តរបស់លោកក៏ដូចជាការអរគុណចំពោះភរិយារបស់លោកដែលបានតស៊ូប្រឹងប្រែងជាមួយនឹងចាគ្នាអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះនិងអរគុណចំពោះពាក្យជូនពររបស់បងប្អូនមកកាន់គ្រូកូនស្រីរបស់លោកគ្រប់ពាក្យពេចន៍ជូនពររបស់បងប្អូនទាំងអស់គ្នាសត្វតាមានអត្តន័យនិងបង្ហាញពីសេចក្តីស្រឡាញ់មកលើគ្រួសាររបស់លោកចាជាក់ស្ដែងនៅក្នុងកាណី Facebook របស់លោកបានរៀបរាប់ថារីករាយថ្ងៃខួបកំណើតដំបូងក្នុងជីវិតណាកូនស្រីពៅសំណប់ចិត្តរបស់ប៉ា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 ជូនពរកូនមានសុខភាពល្អនិងមានប្រាជ្ញាឆ្លាតវាងវៃអរគុណកូនដែលបង្កើតចាកូនសំទោសបងម៉ែបងប្អូនអរគុណអូនដែលបង្កើតកូនបាន3នាក់សម្រាប់បងថាឌីកាដែលទទួលបានពីកម្មវិធីកូនស្រីពៅរបស់ខ្ញុំនឹងយកទៅធ្វើកិច្ចការងារមនុស្សធម៌ទាំងអស់សូមទោសបងប្អូនញាតិមិត្តចិត្តឆ្ងាយដែលមិនបានអញ្ជើញទាំងអស់គ្នាពីព្រោះកម្មវិធីតូចមិនបានគម្រោងទុកជាមុនដោយសារតែមានបញ្ហាជំងឺ Covid សង្ឃឹមថាបងប្អូនសាច់ញាតិមិនប្រកាន់ពូមីងបងប្អូនទាំងអស់គ្នាមានពាក្យអ្វីជូនពរកូនស្រីពៅបាទចាឌួងឆៃចាឃើញថាប្រិមត្តពុកម៉ែបងប្អូនចាព័ត៌មានកំសាន្តរបស់លោកអកញ្ញាឌួងឆៃក៏បានបញ្ចប់ទៅហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ប្រិមត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា